ព្រមិច្ចាទីមត្រីអនស៊ីឆ្នាល់បានវិលមកជួបប្រិមសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានសិល្បៈដែលព័ត៌មាននេះលើកឡើងពីអ្នកមេម៉ាយទួយស្រីលក្ខបង្ហើបលក្ខណៈសម្បត្តិសម្ព័ន្ធភាពស្នេហាថ្មីគណៈកូនជាមួយអតីតប្តីកាន់តែធំក្រោយពីអស់និស័យស្នេហ៍ជាប្តីប្រពន្ធនិងអតីតស្វាមីសញ្ជាតិហូឡង់ប្រមាណជាង1ឆ្នាំមកនេះនាពេលថ្មីថ្មីនេះស្រាប់តែគេឃើញតារាចម្រៀងឯករាជ្យមីម៉ាយកូនមួយនោះគឺអ្នកនាងទួយស្រីលក្ខហាក់ចង់បង្ហើបឲ្យដឹងមុនពីលក្ខណៈសម្បត្តិផ្ទាល់ខ្លួនរបស់នាងដែលខុសប្លែកពីនារីមួយចំនួនបើតាមការរៀបរាប់របស់តារាចម្រៀងស្រីអ្នកនាងទួយស្រីលក្ខដូចជាចង់បញ្ជាក់ពីលក្ខណៈសម្បត្តិសម្រាប់តម្រូវការសម្ព័ន្ធភាពស្នេហ៍ថ្មីដោយប្រុងប្រយ័ត្នទើបបង្ហោះសារថាមួយតើមានមនុស្សប្រុសប៉ុន្មានអ្នកដែលចូលចិត្តមនុស្សស្រីអត់ចេះលេងតិកតក់ដូចជារូបខ្ញុំទី2មានមនុស្សប្រុសប៉ុន្មានអ្នកដែលចូលចិត្តមនុស្សស្រីអត់ចេះដើរចូលហាងឬទៅកន្លែងណាឡាយសឹងតែគ្រប់ទីកន្លែងនឹងដូចជាខ្ញុំទី3មានមនុស្សប្រុសប៉ុន្មានអ្នកដែលចូលចិត្តមនុស្សស្រីមួយថ្ងៃមួយថ្ងៃមិនរវល់ទៅនឹងការចុចទូរស័ព្ទនិងមិនសូវចូលចិត្តថតបើថតលុះត្រូវចាំបាច់ឬលេខទូរស័ព្ទដោយជារូបខ្ញុំសម្ព័ន្ធស្នេហាបាច់បាក់ប្តីប្រពន្ធរបស់អ្នកនាងទួយស្រីលក្ខត្រូវបានលាតត្រដាងកាលពីថ្ងៃទី5ខែកញ្ញាឆ្នាំ2020កន្លងទៅដោយភិគីស្វាមីបានបង្ហោះសារលិខិតមួយបញ្ជាក់អំពីចំណងស្នេហ៍ឈានដល់ផ្លូវបែកហើយនោះគណៈមិនយូរប៉ុន្មានក៏ស្រាប់តែគេឃើញអ្នកមេម៉ាយទួយស្រីលក្ខបង្ហើបពេលសម្ព័ន្ធភាពស្នេហ៍ថ្មីហើយបើកចំហនឹងមានការសាសួរមតិយោបល់ពីមហាជនដើម្បីឲ្យជួយសម្រេចចិត្តទៀតផងតារាចម្រៀងស្រីដែលចូលចិត្តកាន់សក់ខ្លីជាស្ទីលថ្មីនិងឧស្សាហ៍បង្ហាញសកម្មភាពហាត់ប្រាណអ្នកនាងទួយស្រីលក្ខធ្លាប់បានបង្ហើបសារអមបណ្ដុំរូបភាពដែលមានបុរសម្នាក់ទំនងជាគូស្នេហ៍ថ្មីគណៈនាងហៅថាលោកគ្រូបងលោកគ្រូបងអមជាមួយទៅនឹងបាច់ផ្កាកុលាបផងនោះថាចំលោកគ្រូបងបោកសប្រាយខួបកំណើតដល់មន្ទីរពេទ្យសំខាន់កូនជឺនៅពេទ្យនៅឡើយគិតមិនទៅលោកគ្រូបងប្រាប់ថាសុំចូលខ្លួនថៃចិត្តបងប្អូនតើខ្ញុំត្រូវគិតដោយម្ដេចធ្វើឲ្យផ្អើលអ្នកគ្រប់ត្រួតក្រោយពីមានការស្នើសុំជំនួយពីមហាជនតារាចម្រៀងទួយស្រីលក្ខទទួលបានមតិជាច្រើនជំវិញឲ្យយកស្នេហ៍ថ្មីតាមតម្រូវការបេះដូងក្នុងនោះអ្នកខ្លះឲ្យយោបល់ថាប្រសិនបើបងគិតថាគាត់ជាចំណែកដែលខ្វះនោះទទួលទៅមានតែបងទេទើបដឹងថាគាត់ជាចំណែកដ៏ត្រឹមត្រូវសម្រាប់បំពេញចំណុចខ្វះបើអ្នកចាស់មិនទៅអ្នកថ្មីក៏មិនមកដែរសំខាន់គឺថាគេល្អមើលថែយើងនិងកូនបានទទួលទៅយកទៅបងសម័យនេះកំខ្វល់ច្រើនរកស្នាមញញឹមរកសេចក្តីសុខនិងសុភមង្គលឲ្យខ្លួនបងឯងបងធ្លាប់ជឿចាប់អញ្ចឹងត្រូវរកអ្នកដែលមកបំពេញស្នាមញញឹមរបស់បងជាជាងយកមនុស្សដែលគិតខ្លីមានន័យថាគិតតែបច្ចុប្បន្នមនុស្សយើងធ្លាប់ជឿចាប់ឥឡូវនេះគឺរឹតតែរឹងមាំមានន័យថាអាចការពារខ្លួនឯងបានគ្រប់យ៉ាងហើយជាបទពិសោធន៍មួយដ៏មានន័យសម្រាប់អនាគតមិនអាស្រ័យលើអ្នកដតីសម្រាប់ទេសំខាន់បងស្គាល់គាត់បងនៅចិត្តដិតដាមជាមួយគាត់បើបងគិតថាអាចទទួលយកបានគាត់ធ្វើតាមបេះដូងរបស់បងស្រីចុះដើម្បីទទួលបានព្រមានផ្សេងផ្សេងថ្មីថ្មីជារៀងរាល់ថ្ងៃនោះសូមប្រិមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា